ada calon mbak. Nyong som le tai lang krup mriem teng tap ar se resae. Som le tai lang krup mriem teng tap ar se resae krup chpu ang lok me ba. Lok ye lok ta che thap patai krup an cheung ku chmrien ni tu ni ti te ap so srei. ចាសជំរាបសួរចាសជំរាបសួរចាសបងចាសសូមជំរាបសួរដល់លោកឪពុកអ្នកម្ដាយចាសលោកយាយតាពុកម៉ែពូមីងបងប្អូនទាំងអស់ផងដែរអ្នកបងអាចជំរាបសួរអ្នកមានគុណយើងទាំងពីរបងចាសស្រស់ស្អាតណាបងនឹងហើយអ្នកមានគុណយើងណាបងមើលគាត់ឲ្យហើយទៅបងគាត់មើលមើលគ្នាអត់ឃើញយើងក៏អត់បានលុយដែរយើងជិះថ្លាក់ចាសលោកឆ្នាំក្រោយសល់បាន6រោងទៀតអូយជំរាបសួរអង្គចាចាបាទអង្គចាលើកចេញចឹងណានិយាយមិនខាននិយាយប៉ុណ្ណឹងជាមួយមិនសិនភ្លើងហ្មងនេះអង្គចាចាំដូចចន្ទធៀងអង្គចាបងឯងមើលគាត់ថាខ្ញុំចង់ពីលើឡានភ្លើងនឹងស្មីស្មីរត់មកឈូមិញខ្ញុំស្អីស្អាតអូយអាមួយណាអាពាក់មីមិញគួរចាស់ហ្មងធម្មតាអ្នកកប្លែកចឹងហ្នឹងទៅតាមខ្លួនស្អាតតែខ្ញុំប្រាប់តាមផងគេមិនថានោះអាពាក់មីអាមួយមាត់ឆែផងអូនគេចង់ផងថាមួយវាក្បិនដែរបងអត់ទេណាមួយមាត់ឆែចឹងស្រួលចំណាំអូចំណាំតែមាត់ឆែមកចុះចាពុកម៉ែបងប្អូនមេពាក់មីឆែខាងឆ្វេងចំណែកនេះគ្រឿងបងអូនគាត់ឆែស្ដាំអត់ឲ្យចំណែកគ្នាទេប៉ាគាត់ឆែពីមុខបើតាញ៉ាំបីដាក់ឲ្យកូនឆែពីបីនាក់ក្រុមគ្រួសារតកូនឆែមិនមិនប៉ាខ្ញុំឆែដែរគ្រឿងឆែដែរខ្ញុំឆែដែរខ្ញុំចាពីទូនេះទៅជីងកែបទៅជីងកែបទៅដល់ផងក្នុងកែបហ្នឹងម៉ាពោះចាស់ម៉ែនេះត្រប់អូត្រប់ស្រុកយើងពោះចាស់អាយ៉ាមាត់ទៅដូចពោះទៅផងក្នុងកែបទៅទៅថាមុតមួយចោតអូអាយ៉ាមាត់ឆ្វេងទៅចាំហើយនេះគ្រឿងនេះនេះគ្រឿងដាក់គ្រឿងហ្មងទៅហ្នឹងហើយងាយស្អីអាគ្រឿងហ្នឹងទីកង់ធានទីកង់ធានឌូលប៉ាក់ឲ្យកង់អាយ៉ាមាត់ស្ដាប់បាបហោបតោខ្ញុំណាស់បែរគាត់ដឹកត្រីទៅលក់តាខ្ញុំអ្នកលក់ត្រីដឹកត្រីទៅលក់តាមផ្លូវពុកអត់ឯងខាងនោះពុកគេមកនោះសាឡាងកឋិនគេមកប្រមុខចាឡាងកឋិនគេមកប្រមុខទៀតក៏ដល់ឡាងកឋិនគេមានស្គរថាយ៉ាំអីទៅគេហូហឺហឺអើយកឯងខាងរូបតោជីកលក់ពុកលឿនមកឯងខាងលើកហូរច្រែហឺហឺមិនតាមកថាចោលច្បាប់ទៅប្រមុខកដាលមកអត់ខ្ញុំឯងថៃមិនដួលអោគួរជាមកអត់ដាច់អត់ដាច់បានបាត់ស្រងស្រួលទៅតែចេះតែមានហ្មងឡើយអុយដល់ពីរអ្នកទៅជួយនេះអីខ្ញុំលើកក្មេងក្មេងតូចតូចចេះជៀងបាត់ទាំងឯងបាត់ប្រពន្ធស៊ីសៀងទេណាអូនអូនតូចតូចមើលអូនណាចេះជៀងបាត់ប្រពន្ធស៊ីសៀងមើលលើកដៃបើម៉ាស៊ីនភ្លើងអើអោអីមានណាជុំណាម៉ែអរមើលមុខទៅឡងវៀតណាមនេះអ្ហាអឺអឺអឺដងដងតងសូវយូរដងដងអីអាអាជីជាអាប្លាអីចាប់បាត់ជាយកស៊ីមីជាបាត់ប្រព័ន្ធស៊ីជាអឺអាដងដងតងដោយចៅណហើយអេយ៉ាយ៉ាយ៉ាអើចេះស្ដាប់ខ្ញុំយកទេអីអត់ដឹងណាគាត់មកអត់ជាបាត់ប្រព័ន្ធស៊ីជាមើលគាត់តាជាបាត់ប្រព័ន្ធស៊ីជាណាមួយជាមិនចាប់ទេផងហើយមួយ2 3ហើយអាមួយជីជាហើយអត់ប
ra phát đâu. Ôn chè hả? Đó là ôn chè tiết. Ôn chè hả? Cái chôn chè chế này cái yên. Đã ôn nà ngày mốt lúc. Ôn nà nghiệt nà, làm phép đi mà mắt mà mơn. Nè, đã ôn nà ngày mốt lúc, bạn mới nà ngồi hút qua hơn chiếc bạc thôi đi chiếng. À, chiếng mà chứ. Đã đi chiếng mà chứ. Ôi quên rơi quên ơi ơi quay nhìn quý mơ phơ mà cho tôi lúc khi nhầm mây mơ chết hết tựa qua lúc đủ chèm mơ quát luôn này ạ. Ý, à lấy kia do bắt con xí xiên chuyên lâu cho nhóm nhé. Nên ạ vậy? Nên xoài riêng. Chuyên mấy? Là có chuyên mấy đấy, con mẹ của tôi ưu đi kia đứng bởi lúc đi nhóm nhé. Là có chuyên mấy ạ. Ở con xí xiên ơ sợi, nhìn xí ta sốc ý ý. Ừ. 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 Lúc nhóm nín mình chèm lên chạy ít ít bài yêu tụi trô lên chênh thì ôi chuông bài chạy chạy ít ít bài bài chạy chạy xong phép đóng cho xì bật áo chạy chú ít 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 lục quẹt mất á chân bằng cái thai nạc xoay riêng bằng cái á lưu nhầm lưu thai nạc xoay riêng chạy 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 chị về cùng ngày là con này phải đi cái chiếc cái đá tôm lên cái đá này sao các chú ở đây chăng đang đi chơi mà đó ôi ôi mẹ đuông ba chạy cái bưng ba cái sao mấy sao lăng lên lên mệt cái đó mất ó ra chào chân mình là chân mất ngã chân ăn chân mình chân được im ba mà ngã im em đang đông thằng nào mà phải ngon chị em quen mà tỏ tiếp bằng sao ôn chăm chà bóng dương phương tha dương lì dây của chê dù môi nhưng dân thường hơi đại ôn đó dùi mê khổ môi cực dân thường hơi đại ôn đó dùi mê khổ môi cực dân thường hơi đại ôn đó dùi mê khổ môi cực dân thường hơi đại ôn đó dùi mê khổ môi cực dân thường hơi đại ôn đó dùi mê khổ môi cực dân thường hơi đại ôn đó tiếp bằng sao ôn chăm chà bóng ở đây cần thế ôi vừa xua lo hay mà bây giờ viêm dương xa lên máu rồi kiếm xua phong bao bao luộc cây từ nhau cây mà có lâu không ô nè ở đây cần thế nhận đây lục phương phà la mà hai sập bạc lục phương sập bông trong sập bông được cơ miền chế lục ba điểm cho mà tiêu biên tôi con say được bao luộc lưỡi cạn như cạn cây con một tôi xưa được can lục như một phan tê là ô nè một cây lục hoa cây một cây cây được cây một cây một cây cây sao một phương sẽ lấy xuống lấy một cây tiêu biên แต่ละเย็นที่รถพวกพลังหาสบายได้ประกาศยังมาดังในมาดองนาที่อ้อนเดินบางพิมพ์เมื่อเดี๋ยวนะการทำบางกรรมจำลองบางสมาร์ตปีเนี่ยกระทรวงบูชุ่มราชการเทศกาลทีนาหรือในบูชุ่มกันนะกระทรวงบุคคลที่รถพวกพลังหาสบายตัดด้วยสุดเลยพัฒนาเอาไอ้ละลุกจ้าเป็นไงให้กิจกรรมให้ตะกอนเกเรเมียนพ่อเมียนยึดสนาคูเปรียบแต่จะเกณฑ์นำบอกของไอ้เมื่อเจ้าก่อนจะมาเคลียร์เคยเพลย์กันมาดองสุดจะมีแฟนแนวฟ้องพิจูสุรการทำได้จะบ่งเป็นรุ่มเล็กได้ชาวบ้านแรงใจกับhello chào mặt lên con đâu con đâu con một lần sinh con đâu đã ở đây nghe lương đường món lương lâu gì nằm ngay lấy lương lấy đặt thương cho mình ăn cho vui mà thân thương ăn khoát này thằng thầy dương dương là nó lương bao bao cho mai sinh thương bao cho ăn lương chết khó nào bây giờ nó dương đấy thầy cứ sai sao kia đấy đừng như vậy không chào phần mềm hai người chào bông hello dương mình thương bị tập hiệp lên hai người đó ไอ้บอกโอนไม่ได้มุกปลาเขียวต้องสะอาดจับโดยเขียวแต่โดนมุ้ยอ่ะเคยบางไอ้ยังงูไงน้ำปลา
ឯថៃបាក់ឡាយពូពូនឹងខ្លាចុះជឿបាត់ឆ្នៃអីសេចុះជឿបាត់ឆ្នៃអីសេជឿមួយខ្ញុំចាតែបងហ្នឹងក៏បានខាត់ពេលវេលាយូរយូរសុទ្ធដំណើរទៅខាងកណ្ដាលតែម្ដងតែណាបងបាទតែទីណៃណៃយូរដែរតែឡើយតែថៃមួយអីយីយីខ្ញុំចង់ទៅមកពីមុខយើងទីបាក់សោទៅធ្វើចរាចរឈួតចិត្តខ្វះអូទៅមកចុះយ៉ាប់រេឈួតណែមិនចាក់អូនយើងស្រីមើលឈួតមើលមើលណែយើងទីបាក់សោមិនយើងធ្វើចរាចរទៅរកកន្លែងយើងស្អប់អត់ទៅទេចាំមកអីកាយើងបានប្រាប់បានអូយព្រួយឈើមែនព្រួយអត់ទៅព្រោះបានយកសោះវិញអូអីសួរពុំមើលហើយហើយចិត្តបងដកដៃចឹងតែជើងប៉ាអេងរីបើទៀតទៅអូនមកវាអូនធ្លាក់អហើយក៏មិនហោះមកអត់ហោះទេហើយទៅថាទៅនឹងជួយនឹងមនុស្សនោះក៏មិនមែនកើតអីទេណាអូយណែមកសាក់នេះតើវ៉ាអេបងស៊ីមកតក់មកមកមិនបងណាមកអីឈ្មោះសបាក់សំបាក់ខ្ញុំស៊ីវាមកវ៉ាសំបាក់ខ្ញុំស៊ីវាណាសំបាក់ខ្ញុំសំបុកខ្ញាស់អ្នកគេនេះបើស៊ីគ្នានេះអ្នកអូអ្នកអូឈ្មោះអូឈ្មោះអីចុងឈ្មោះគេអានេះពាក់មីយើងពីពីរឿងជួតតែអស់ណាអូនមិនគួយកន្លែងហ្នឹងអញ្ចឹងបងឯងអត់មានអារម្មណ៍អីខ្លាំងទេអញអត់មានផងអូនយាយមិនទៅយកចេកទៅអស់ទៅបងឯងអត់ពីណាអូនមកអូនដូចជាចង់ធ្លាក់ឯនេះឥឡូវអត់ទៅមើលណែយើងទៅអសមិនឲ្យគេអោបទៅហីហីបងមិនមើលអោបគេអូនមកអីឡូវហីហីអាយ៉ាមកទៅលុយមកទៅអូយខ្វាមឯងអូយមកលុយចែកដីណាហេតុនេះជីកទៅមិនដឹងពីលុយចែកដីហ៎ចាំមកកណ្ដាប់មិញជិះកន្លែងកំប៉ុងតែតែមើលខ្ញុំមកលុយចែកដីមកតែទៅក្រុមលេងអាយ៉ាអើយបងតែអត់ទេជួយបីអត់ទៅដល់ពីមើលដល់ជួយបីអត់ទៅមកតិចលឿនហ្នឹងហេតុមិនហៅមកមកវិញមិនរត់តែបានហោះរត់អស់សិលហើយអើអូនលោកលោកអញ្ញងយកលោកផងអញ្ញងលោកលោកអញ្ញងរត់រត់ក៏ប៉ុណ្ណឹងឡើយបងបីអត់ទៅណាទេយលឿនណាអូនចុកជើងហ៎ចាំមិនហោះសល់ណាមហោះស្អីទេវាងន់ណាស់ទុំបីយលឿនណាវាងន់ជុំបង្អាចេះឡើយតោះបីអូនទេយលឿនលោកឲ្យទុំបោះចូលតាមប្លុកក៏អត់ឡោះដៃអឺណាកាជឿតាមអូនជឿទៅណាបងក៏តាមម៉ែឈឺបីអរុយទេដូចចង់ចុក3ដល់7អត់ចាក់ម៉ាក់ឈឺមើលបងអាបង3ដប់ដល់គាត់ស្រីទេរយបងអាខ្ញុំអត់ងន់ចុះស្រាញ់អូនអើយអត់ស្រាញ់តើយូរបានចុះអូនស្រាញ់អត់អត់ចុះស្រាញ់បាយបាយបាយអីមកតាប៉ែណាចូលតែឡាញ់អូនអត់តើយូរមិនចុះមកតើ
ៅស្រឡាញ់ទៅស្រឡាញ់អត់អត់ចោណែលឺលឺទៅបាក់ដល់ហើយអត់មកពីរឹងទៅទៅអីចុះស្រឡាញ់ស្រឡាញ់អត់ស្រឡាញ់ទៅស្រឡាញ់អត់បងឯងស្រឡាញ់អូនណាយបងឯងបីអូនអស់មួយជីវិតហើយអីស្រឡាញ់ប៉ណ្ណាធ្វើដៃយើស្រឡាញ់អូនប៉ណ្ណាធ្វើដៃមកបងធ្វើដៃយើប្រឡងដៃបងណាគលាដៃយកឆ្លាក់បាច់អីព្រៃបើអត់ទេលោកចាញ់អូនប៉ណ្ណាអូនចង់ខ້ອຍស្រឡាញ់អូនប៉ណ្ណាអត់ព្រលឿនចង់ឲ្យបងណាអូយអូយអូយអត់ជួយតោគ្នាគលាអូនណាអត់ទេអីមករកកតៃមានត្រាប់ប៉ាល្មិតល្មួយរួចគេណាអ្នកបងណាបងណាអាប់អូនណាបងអាប់អូនមកហកមកអីណែពូឡាយដៃទៅណាតិចតិចនៅជិតនងញ៉ាំមកខ្វាមកទៀតអស់ហើយអ្នកបងណាអាប់ចែកអូនមកណាបងអ្នកបងណាបងប្រកបទីយើងកាំងពីអ្នកជីកគូគូព្រេនឹងគ្នាវាដល់តែជិតហើយបានតែគាត់តែឃើញបងឯងឃើញអូនស្រឡាញ់ដកចិត្តមិនរួចសោះជ្រឹងណាបងណាបងឯងទៅជាស្រឡាញ់អូនមែននេះបងមកសុំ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 ផ្លូវសុំផ្លូវមកណាអូនឡាយដែរមកចូលដែរណាបងឯងស្រឡាញ់អូនមែនថាអូនមកសើចមកបងសុំសុំគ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 ល់ហើយទៅអីអង្គគេអត់មានផ្លូវតើទេហើយជ្រឹងពេកអ្នកបងណាអត់ចែកអូនមកឲ្យថាអូនមកសើចមកដើម្បីពុកម៉ែបងប្អូននឹងស្បាយតែយើងស្រឡាញ់គ្នាថាអូនណាលឿនមកអូនលំបួនណាបងតើគេតរាក់កោយបីហើយតែយើងមិនស៊ីសោះអាយហើយលឿនតែអៀនអីទេអាប៉យនេះលឿនមកបានស៊ីបានចប់អេអានេះមិនថាបើនឹងឲ្យហាត់ឃ្លីអីស្គាល់ហ្មងឲ្យហាត់ឃ្លីអីតើចុះផែចុះផែថាមកលឿនឡើងអូននឹងណែឲ្យណាថាណែថាឲ្យថាឲ្យយំយំទូឯងថាលឿនហាត់ឃ្លីអើយយយយគ្មានខ្លាអានអីសោះបងឯងណាណាខ្លាអានតែអូមើលអើតាហៅមើលអើតាហៅមកអើតាហៅមកអើតាហៅមកអើយើងឡើងទៅឲ្យថាបើថាវើបងណាបងឯងឆ្លាញ់អូនអត់ដល់ឆ្លាញ់ឡើងមកណាឡើងទៅបានស្ីបានចុកហើយខ្លាចទៅទៅអូយដល់ឡើងទៅដល់ឡើងទៀតហើយបងព្រៀមស្នាយបងផ្លែឲ្យចិត្តអីក៏អាយ៉ាកងកំធឹងស្ញោមទៅនឹងសុំជាគ្នាអូនបានគុំសើក្របងអ្នកដល់ក៏ហាត់តែសិចស៊ីចាញ់ងើយសំភារជារបងអីយ៉ាវាសឹងគេសំឡឹងមើលឲ្យចំផ្លូវស្រីបាក់មើលកែវ៉ែស្អប់បងឯងអូយអាបយ៉ាអាស្មៃអីកុំម៉ាក់ម៉ាក់មកផ្ទះដល់នឹងហើយទៅណែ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 ហីខ្លួនអីណែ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 អាអាអីអាបោះព្រមណែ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 អាអាអីយ៉ាអាយ៉ាណាណាទៅមើលដៃទៅចាក់ទៀតលើទៅណាទៅមកដល់ចាក់មកគេអត់ឯងគេបងគេលេងតែពីនេះគេដៃលេងមកលេងទៅចាំទៅចុកវើចុកវើតារិអត់ចុកក្បាលទៅនឹងឡើយអត់ទៅទៅព្រោះក្បាលមក
ឲ្យវាចាប់នេះយេវាចាប់យើងកន្លប់មួយយ៉ាងម៉េចយ៉ាងម៉េចចាប់យ៉ាងម៉េចចាប់យ៉ាងម៉េចងាញ់វិញដែរព្រៀងតាមកាយអត្រាក់ឡាអាប៉ែនឹងឈួតតាបងអីឈួតអាប៉ែនឹងឈួតនៅផ្ទះដល់ស្រាប់ណាដល់ស្រាប់នឹងទុកទៅទេហើយយកកតុយបរិយបងមិនស្រួលរើសជក់ហ្នឹងបងឯងហៅបងឯងខ្វាយទៅមើលបងខ្ញុំប្រាប់បងឯងអាប៉ែនឹងបើយើងស្រែកឲ្យលឺលឺអាប៉ែនឹងខ្លងស្ដាប់អត់បានទេព្រោះអាប៉ែនឹងជាបោកតែខ្ញុំនិយាយខ្សឹបខ្សោស្ដាប់អាអីនេះជាបោកចាំពីសោមើលបងប្រាប់មីបងប្រាប់មីបាទអូយវិញណាបងហៅងោមបងស្ដាប់ចាំហៅស្ដាប់ពីជីវិតវិញណាហៅឲ្យលឺស្ដាប់បានខ្លងអើប្រាប់មីអើប្រាប់មីអត់លឺអត់លឺហ្នឹងឡូហើយអត់លឺទេអាប៉ែនឹងឆ្លួតបាទអាដល់ដុំម្ដងម្ដងហ្នឹងឯងដល់មកហើយដល់ជើងតុកបងតាមីអើយបាទអូអាចចាំហៅគេមកបានចិត្តឯងអើប៉ែមីអើប៉ែមីអាយ៉ាដល់លឺដល់លឺអាយ៉ាណាមកមកអាណាផោស្អុយវ៉ៃម៉ែហើយកុំខ្លាចអាប៉ែមីឡើងមកនេះឯងអាប៉ែមីឡើងមកឯងអូខ្ញុំទៅទេខ្ញុំមកឡើងមកជិះអាយ៉ាតាមនេះចេះទេឡើងមករត់ចាក់បាញ់មកឯងអាចឃើញឯងទៀតឡើងមកជិះអាយ៉ាតាមនេះចេះទេចេះចេះយ៉ាយទេមកឡើងមកជិះអាយ៉ាមួយយើងយើងព្រៀងជិះណាយើងចង់ជិះណាគេបញ្ញាជិះអីខ្ញុំមកចេះទេជឿទៅយើងចង់ជិះឥឡូវនេះបើឯងមិនចេះទេបាយចេះទេយើងជិះម្នាក់ឯងចេះទេយើងជិះពីអ្នកខ្ញុំអាយ៉ាឡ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 ា